អលោកអ្នកនាងជាទីមេត្រីគិតត្រឹមថ្ងៃទី13ខែសីហាឆ្នាំ2023ក្រសួងសុខាភិបាលនិងក្រសួងការពារជាតិបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ជូនដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសបានចំនួនសរុប 15,304,973 នាក់នេះបើតាមរបាយការណ៍ផ្លូវការរបស់ក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានកត្រឹមថ្ងៃទី13ខែសីហាឆ្នាំ2023ក្រសួងសុខាភិបាលនិងក្រសួងការពារជាតិបានចាក់វ៉ាក់សាំងការពារ COVID-19 ជូនដល់មន្ត្រីរាជការប្រជាពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធនៅទូទាំងប្រទេសបានចំនួនសរុប 15,304,973 នាក់ក្នុងនោះរួមមាន1អាយុចាប់ពី18ឆ្នាំឡើងមានចំនួន 10,399,974 នាក់2អាយុចាប់ពី12ឆ្នាំដល់18ឆ្នាំមានចំនួន 1,852,475 នាក់3អាយុចាប់ពី6ឆ្នាំដល់12ឆ្នាំមានចំនួន 2,105,058 នាក់4អាយុ5ឆ្នាំមានចំនួន 436,497 នាក់5អាយុ3ឆ្នាំដល់5ឆ្នាំមានចំនួន 511,497 នាក់ដោយឡែកសម្រាប់អ្នកបានចាក់ដូសទី3គឺមានចំនួន 10,731,877 នាក់ដូសទី4មានចំនួន 5,328,825នាក់ដូសទី5មានចំនួន 1,985,588 នាក់និងដូសទី6មានចំនួន 510,433 នាក់នេះបើយោងតាមរបាយការណ៍ផ្លូវការពីក្រសួងសុខាភិបាលដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាន